ះទស្សនិកជនជាទីគោរពក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រាប់គ្រឹះស្ថានសហគ្រាសទាំងអស់អនុញ្ញាតឲ្យកម្មករនិយោជិតឈប់សម្រាកចំនួន3ថ្ងៃដោយបើកប្រាក់ឈ្នួលមុនសម្រាប់ឱកាសបន់ភ្ជុំបន់ខាងមុខនេះក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានស្នើឲ្យម្ចាស់សហគ្រាសនិងគ្រឹះស្ថានទាំងអស់ដែលស្ថិតក្នុងដែនអនុវត្តច្បាប់ស្ដីពីកាងារត្រូវអនុញ្ញាតឲ្យកម្មករនិយោជិតបានឈប់សម្រាកចំនួន3ថ្ងៃនិងបើកប្រាក់ឈ្នួលមុនសម្រាប់ឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះនេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងកាងារដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននៅប្រលប់ថ្ងៃទី30ខែសីហាឆ្នាំ2018តាមលិខិតរបស់ក្រសួងកាងារបានឲ្យដឹងថាយោងតាមច្បាប់ស្ដីពីការឈប់ក្នុងឱកាសបុណ្យទានដែលត្រូវមានប្រាក់ឈ្នួលប្រចាំឆ្នាំ2018និងដើម្បីបង្កលក្ខណៈងាយស្រួលដល់បងប្អូនកម្មករនិយោជិតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះម្ចាស់និងនាយកសហគ្រាសគ្រឹះស្ថានទាំងអស់ត្រូវអនុវត្តដូចតទៅ1. អនុញ្ញាតឲ្យកម្មករនិយោជិតទាំងអស់របស់ខ្លួនឈប់សម្រាកដោយមានប្រាក់ឈ្នួលនៃឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះក្នុងអំឡុងពេល3ថ្ងៃគឺចាប់ពីថ្ងៃទី8ដល់ថ្ងៃទី10ខែតុលាឆ្នាំ2018 2. ខិតខំរៀបចំប្រាក់ឈ្នួលកម្មករនិយោជិតឲ្យបានមុនថ្ងៃបុណ្យភ្ជុំបិណ្ឌបើពុំមានលទ្ធភាពបើកប្រាក់ឈ្នួលទាន់ពេលវេលាទេសូមអនុញ្ញាតឲ្យកម្មករនិយោជិតទទួលបានប្រាក់បូរេនិទានយ៉ាងតិច 50% មុនពេលបុណ្យភ្ជុំបិណ្ឌ